ជ្រាបសួរនិងសួស្តីអ្នកនរគ្នាអ្នកខ្ញុំឈ្មោះសាន់ម៉ាឡាជាសិស្សថ្នាក់ទី 12A នៃវិទ្យាល័យហ៊ុនសែនបឋមស្រះបានជាអ្នកខ្ញុំជិតប្រឡងនៅកម្មវិធីបន្តវេនពីព្រោះអាចធ្វើឲ្យអ្នកខ្ញុំទទួលបានបទពិសោធន៍ថ្មីថ្មីនិងទទួលបានចំណេះដឹងល្អល្អពីជាស្ថាន CEO ជាចុងក្រោយអ្នកខ្ញុំសូមផ្ដល់ផ្ញើទៅដល់សិស្សបងប្អូនសិក្សាអនុសាសន៍ទាំងអស់គ្នាដែលមានសមត្ថភាពហើយកុំឲ្យមានភាពភ័យខ្លាចក្លាហានដើម្បីចូលរួមប្រឡងទាំងអស់គ្នាទោះបីជាជាប់ឬក៏មិនជាប់ក្តីក៏យើងទទួលបានបទពិសោធន៍ថ្មីថ្មីបើសិនជាជាប់ពួកយើងនឹងមានឱកាសច្រើនក៏ដូចជាទទួលបានរង្វាន់ផ្សេងផ្សេងអរគុណអ្នកទាំងអស់គ្នាពិសាពតជាកក្រើកពតជាអស់ចាកម្មវិធីអ្នកបន្តវេនសូមស្វាគមន៍សិស្សានុសិស្សថ្នាក់ទី12ឆ្នាំ2023តើបងប្អូនចង់បង្ហាញសមត្ថភាពភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់ខ្លួនមែនដែរឬទេតើបងប្អូនចង់ខ្លះជាអ្នកបន្តវេនដូចឆ្នើមមែនដែរឬទេវិធីអ្នកបន្តវេនរដូវកាលទី5ឆ្នាំ2023បានចាប់ផ្ដើមបើករដូវកាលហើយដាក់ពីចូលរួមកម្មវិធីអ្នកបន្តវេនឥឡូវនេះសម្រាប់កម្មវិធីអ្នកបន្តវេនរដូវកាលថ្មីមាន3វិញ្ញាសាធំធំគឺ1កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌាជាសាធនៈជាភាសាខ្មែរ2កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌាជាសាធនៈជាភាសាអង់គ្លេសនិងទី3កម្មវិធីប្រឡងសិស្សបកាយថ្នាក់ទី12ទូទាំងប្រទេសហើយវិញត្រូវចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបងប្អូននឹងទទួលបានអត្ថប្រយោជន៍ជាច្រើនដូចជាមានសិល្បៈក្នុងការនិយាយជាសាធារណៈបង្កើនចំណេះដឹងទំនុកភាពភ័យខ្លាចនិងបានជួបជាមួយនឹងគ្រូបង្វឹកមានជំនាញលើសពីនេះទៅទៀតសម្រាប់ម្ចាស់ជាលភីអ្នកបន្តវេននឹងទទួលបាននូវរង្វាន់លើកទឹកចិត្តដូចជា Laptop MacBook Pro ចំនួន1គ្រឿងនិងទទួលបាននូវអាហារឧបករណ៍សិក្សាទៅលើថ្នាក់គ្រប់គ្រងវិជ្ជាអន្តរជាតិរយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថាន CEO ដែលមានតម្លៃចំនួន10000ដុល្លារ10000ដុល្លារព្រោះរត់ឡើងកុំឲ្យភាពរីករាយរបស់អ្នកធ្វើឲ្យបាត់បង់ឱកាសពិសេសនេះឯសោចាប់ដើមទទួលពីចាប់ពីថ្ងៃស្អែកដំណឹងនេះតទៅនៅណាជាម្ចាស់ចិត្តនេះក្នុងកម្មវិធីដែលបន្តវេនរដូវកាលនេះកុំភ្លេចចូលចាំទស្សនាទាំងអស់គ្នាជួបជាមួយនឹងយើងខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីដែលបន្តវេនរដូវកាលទី5